ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យនិងថ្វាយបង្គំពុទ្ធស្ថានក្នុងវត្តប្រាសាទស្រះកណាខ្ចាស់ លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ11កើតខែបថ្មាសានឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី20ខែមិថុនាឆ្នាំ2026ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យនិងថ្វាយបង្គំពុទ្ធស្ថានក្នុងវត្តប្រាសាទស្រះកណាខ្ចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានា ដែលឡាយនៅក្នុងថ្ងៃនេះព្រមមានពុទ្ធបរិស័ទនៅព្រៃលពៅស្រុកមង្គលបុរីពុទ្ធបរិស័ទដែលរស់នៅអូស្ងួតក្រុងប៉ោយប៉ែននិងក្រុងសិរីសុផាន់បានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានាដែលកំពុងតែជួបការខ្វះខាតដែងខ្សាច់ស៊ីម៉ង់ថ្មព្រមទាំងសម្ភារៈផ្សេងៗទៀត សូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីចាន់សុជុននៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើង ជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទគ្រប់រូបទាំងអស់បានជួបប្រទះនិងពុទ្ធពោបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយសុខោបញ្ញសាឧច្ចយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណបំព្រីបានសុខគ្រប់គ្នារួចពីទុក្ខធ្ងន់